បាទខ្ញុំបាទសូមគោរពនិងជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់បាទជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទលើកយកនៅអត្ថបទមួយបាទដែលមានចំណងជើងថាវិធីជួយសង្គ្រោះជីវិតដែលអ្នកគួរដឹងបាទនៅពេលដែលជួបសត្វសាហាវទាំងនេះបាទបាទអញ្ចឹងវិធីអ្វីខ្លះដែលបាទលោកអ្នកត្រូវដឹងក្នុងពេលដែលបាទមានបញ្ហាណាមួយបាទជួបនឹងសត្វសាហាវបាទគ្មាននរណាម្នាក់អាចបាទទាញបញ្ហាដឹងមុននោះទេបាទដូច្នេះវាជាការសំខាន់មួយដែលអ្នកត្រូវតែដឹងបាទពីវិធីការពារខ្លួនពីបញ្ហាគ្រោះថ្នាក់គ្រប់កលៈទេសៈនេះជាវិធីរត់ការពារខ្លួនបាទនៅពេលដែលអ្នកជួបនឹងសត្វសាហាវអ្វីមួយបាទវិធីទាំងនេះមានដូចជាបាទទី1បើជួបត្រីឆ្លាមបាទប្រសិនបើលោកអ្នកផ្សោយខ្លាំងបាទដល់ថ្នាក់ជួបត្រីឆ្លាមនៅក្នុងសមុទ្រមែននោះអ្នកមិនអាចហែលកិច្ចចេញពីវាតន់នោះទេបាទដូច្នេះនិយាយដែលគួរឲ្យធ្វើគឺមិនត្រូវហែលចេញឡើយបាទផ្ទុយទៅវិញអ្នកត្រូវសម្លឹងបែរមុខទៅរកវាវិញបាទប្រសិនបើវានៅតែហែលចូលមករកអ្នកទំនងចង់ខាំអ្នកបាទអ្នកត្រូវដឹងថាចំណុចខ្សោយរបស់វាគឺនៅត្រង់ភ្នែកនិងត្រកីបាទដូច្នេះអ្នកអាចវាយប្រហារវាវិញនៅត្រង់ចំណុចទាំងពីរនេះបាទហើយទី2គឺបើជួបនឹងសត្វកង់ករូបាទកង់ករូប្រសិនបើអ្នកជួបប្រទះនឹងសត្វនេះអ្នកចង់ធ្វើជាក្អកបាទព្រោះវានឹងធ្វើឲ្យសត្វនេះគិតថាអ្នកកំពុងតែឈឺបាទម្យ៉ាងព្យាយាមដើរថយក្រោយបន្តិចម្ដងបន្តិចម្ដងដើម្បីធ្វើឲ្យវាគិតថាអ្នកមានខ្លួនតូចបាទនឹងមិនគួរឲ្យខ្លាចនោះទេបាទព្យាយាមកុំរត់ព្រោះអ្នកមិនរត់ឈ្នះវានោះទេបាទបាទនេះគឺជារូបភាពបាទយើងមិនត្រូវរត់ទេបាទហើយទី3ប្រសិនបើជួបនឹងសត្វតោបាទបាទដើម្បីការពីខ្លួនបាទពីការវាយប្រហាររបស់សត្វតោអ្នកត្រូវធ្វើឲ្យខ្លួនឯងមើលទៅបាទមានរាងធំបាទធ្វើមិនទៅបាទឲ្យមានរាងធំបាទដូច្នេះអ្នកអាចបាទលើកដៃឡើងលើបាទឲ្យបានខ្ពស់និងយកអាវបាទយកមកដាក់នៅដៃបាទដូចរូបនេះជាដើមបាទដូចរូបនេះបាទការធ្វើបែបនេះនឹងធ្វើឲ្យតោមានការភ័យខ្លាចបាទមានមួយអន្លើដែរបាទបានមួយអន្លើដែរបាទអ្នកក៏អាចស្រែកកំហកខ្លាំងខ្លាំងបាទមួយមួយទៅលើវាដើម្បីឲ្យវាបាទដើម្បីបន្លាចវាវិញដែរបាទយើងលើកដៃឲ្យខ្ពស់បាទហើយយកអាវដាក់លើដៃលើកឲ្យខ្ពស់ហើយយើងស្រែកខ្លាំងខ្លាំងបាទស្រែកកំហកវាហ្មងឲ្យវាខ្លាចយើងបាទបាទទី4ប្រសិនបើជួបនឹងសត្វដំរីបាទធ្វើឲ្យត្បិតតែសត្វដំរីជាសត្វ slot boat man ប៉ុន្តែពេលខ្លះវាក៏អាចកែប្រែជាកាចសាហាវមួយរំពេចបានដែរបាទអ្នកអាចដឹងបានដោយមើលទៅលើប្រម៉ោយបាទនឹងត្រចៀករបស់វាប្រសិនបើប្រម៉ោយរបស់វាបត់ចូលក្នុងហើយត្រចៀករបស់វាលាតសន្ធឹងទៅខាងក្រោយបាទវាប្រហែលជាចង់វាយប្រហារទៅលើអ្នកហើយបាទក្នុងករណីនេះអ្នកមិនត្រូវរត់នោះទេប៉ុន្តែអ្នកត្រូវតែព្យាយាមរកកន្លែងពួនបាទពីក្រោយថ្មបាទឬក៏ដើមឈើអ្វីមួយបាទទើបប្រសើរបាទហើយទី5ប្រសិនបើជួបនឹងសត្វរមាសបាទបាទនៅពេលដែលអ្នកឃើញសត្វរមាសហើយវារត់មកកាន់អ្នកបាទចូលអ្នករត់ទៅពួននៅក្រោយដើមឈើបាទជ
ជៀសវាងរត់កិច្ចទៅតែម្ដងបាទព្រោះវានឹងមើលឃើញហើយដេញតាមអ្នកបាទបាទនេះគឺជារូបភាពមកយើងត្រូវរត់រត់ទៅបាំងដើមឈើហើយរត់កិច្ចបាទវាងចេញវាដើម្បីកិច្ចពីខ្សែភ្នែកវាយើងមិនត្រូវបាទរត់ទៅត្រង់នោះទេបាទហើយទី6បាទអ្នកមិនត្រូវរត់ជាដាច់ខាតបាទប្រសិនបើអ្នកជួបនឹងសត្វគោបាទសត្វគោជុលនៅពេលដែលឃើញសត្វមួយនេះបាទផ្ទុយទៅវិញអ្នកត្រូវឈរនៅស្ងៀមបាទមួយកន្លែងរួចរកអាវឬក៏មួករបស់អ្នកដែលបាទដាក់មកដាក់ជាអន្ទាក់បាទដើម្បីឲ្យវារត់មកជុលវិញបាទកាលណាដែលវារត់មកកាន់តែជិតហើយអ្នកបាទដោះរបស់នោះចោលហើយវានឹងរត់ទៅរករបស់នោះបាទបានន័យថាប្រសិនបើយើងមានមួកបាទបើអត់មួកគឺមានអាវយើងដោះអាវក៏បានដោះមួកក៏បានយើងរត់បដាហើយពេលដែលវាដេញមកបាទមកកាន់តាគៀកគឺយើងបោះមួកនឹងចោលទៅបោះមួកនឹងចោលដើម្បីឲ្យគោនឹងរត់ទៅតាមមួកបាទឬក៏បោះអាវចោលដើម្បីឲ្យគោនឹងវារត់ទៅខាងអាវបាទគឺយើងស្រុកងាយស្រួលនឹងកិច្ចបាទរត់កិច្ចវាបាទហើយទី7បាទបើជួបនឹងសត្វខ្ញែសមុទ្របាទប្រសិនបើអ្នកមានអារម្មណ៍ថារមាស់បន្ទាប់ពីលេងទឹកសមុទ្ររួចហើយគិតថាវាមកពីខ្ញែសមុទ្រចូលអ្នកបាទលាងវាជាមួយទឹកសមុទ្របាទហាមប្រើប្រាស់ទឹកសាបព្រោះវាអាចនឹងធ្វើឲ្យពឹសដែលនៅក្នុងនោះបាទរាលដាលធ្វើឲ្យអ្នកមានបញ្ហាស្បែកបាទប្រសិនជាអ្នកលេងទឹកសមុទ្រហើយបាទរមាស់បាទហាមដាច់ខាតទៅលាងទឹកសាបគឺលាងទឹកសមុទ្រជាមុនសិនបាទលាងទឹកសមុទ្របាទហើយទី8បើជួបនឹងក្រពើបាទក្រពើបើអ្នកជួបនឹងសត្វនេះបាទនៅក្នុងទឹកចូលកុំស្រែកបាទកុំស្រែកហើយព្យាយាមហែលស្ងាត់ស្ងាត់បាទមួយមួយឡើងលើគោកបាទបើអ្នកជួបវានៅលើគោកវិញបាទអ្នកត្រូវតែរត់ឆ្វេងស្ដាំឆ្វេងស្ដាំបាទទើបมันអាចឲ្យវាតាមបានបាទចំណុចខ្សោយរបស់សត្វនេះគឺនៅត្រង់ភ្នែកនិងបំពង់កបាទបសិនជាយើងចង់តតាំងជាមួយវាឬថាកុនហើយតតាំងជាមួយវាគឺចំណុចខ្សោយរបស់វាភ្នែកហើយនឹងពង្កបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយមេត្តាជួយ Like Share និង Subscribe ម្នាក់មួយផងបាទដើម្បីទទួលនៅព័ត៌មានថ្មីៗនិងការអប់រំថ្មី